អាឡូអូនញ៉ាំបាយនៅនៅទេតិចទៀតទៅញ៉ាំឥឡូវទៅណាយ៉ាត់ឈឺឬអត់បងបារម្ភចាអត់មានចាតមត់ទេណាអត់សម្លាញ់ទៅទៅមកជាលោកម្ចាស់អូនអានឹងអីគេអីគេញ៉ាំអានេះហើយគេហៅវ្លៅបងឯងឲ្យចង់ឲ្យខ្ញុំស្ដាប់បងឯងឲ្យខ្ញុំលេងបងដោមួយមកអាឡូអូនម៉េចមានការអីចង់ត្រូវគ្នាចង់មានវេលាហមអូនដូមុនសុំបានទេ I'm hurting baby I'm suffering ringមួយត្រូវកាច់ដូចជាតួកាច់ក្នុងរឿងល្ខោនសាក់តួកាច់មើលសិនអូអញមានអាមត់តែមិនចុយណាស់មិនដាច់បដាយកូនញ៉ៃនេះកូនញ៉ៃមិនឈួនឡប់ឡើយដែរនេះមិនដាច់បាញ់មិនអានេះមិនដាច់ត្រូវគាត់បាញ់ញឹមចោលលីខ្វល់ឈឺណាស់អ្នកអេតមកទៅមកកណោតបិផុសវីដេអូម្ដងអត់ដែរមានណាគេឡាយទេមើលវីដេអូឲ្យគាត់ចុចឡាយម្នាក់មួយទៅថៃអត់បានមែនយីលេងនេះស្មែអ្នកនេះអត់ដែរឡាយគេ